I think this. Okay, so. Oh, so let me see. Okay, which part that we not yet read? Okay, this part. Okay, from here to here, anyone volunteer to read this first? Hello, anyone? Yes, teacher. Okay, anyone? You go first. Brother Raymond. Yes, Oh, Remy, John. I try to read Sorry. first. Go ahead. Yes. By this time, Venerable Scrutinizer, Rahula and Yasatara had already passed away, and so had the Buddha, two chief disciples, Venerable Moggallana and Venerable Sariputta. During the journey, the Buddha sought turn to the welfare of the order of the monk. Many of his teachings were concerned with advising on how the monk should be held to ensure that the order would carry on after his death. He reminded his disciples to practice all the truths that he had taught them. Okay, translate please. By this time, Kanak Pini, Prerahul, Pernah Hawinang Yasutra, Prerahul, Hawinang Ate ban pernah pin lo. Yasutra, Pare di pen hai. So had the Buddha too. Đôi Có đôi sao vậy khi tăng phi là bỏ có đôi khi là Presma sau hạt Samput. cái như là the same người ta có đôi khi đấy Đôi khi này. yes Sao vậy tăng phi là bỏ Presma Samput có đôi khi này. anh biết sao vậy ai bọn chef cái này cứ chef cái này cứ protein rồi có kẹ chứ kẹ sao Thế vậy sao vậy tăng phi? Akes tăng pi om cứ premogolin thôi nâng presare bot cầm có long ban pre có ban số hạt nó cứ thôi dùng bọc nghe cho tha mình nè này có ban tiền tiền đài rồi bán phải nâng tiền đài yes forget chân nó forget cầm long completely pre vừa làm nào sọc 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 bột tạ start cặp ông ban kịch cùng long pe phu đầm ná prong ban kết turn to the welfare mẹ ta bảo ban kết ở tới lại chân chú nó mẹ ta dân vậy không ai mẹ ta bảo ban kết tật đo lại kê kết tật đo này bọn the welfare the order of the monk mẹ ta kết ấy kê bọn sau khi mà phía này cái lấy cái sọc song này bị song kẹt mẹ ta khả song món order of the monk này cũng mang chờ nữa bọn mình mẹ ta mối cứ cho mẹ ta khả song món bà lấy chứ tổ chức năm do ca bồng riêng chỉ tràn bỏ phải ông trời vừa concern cơ ban concern nó mẹ thay dân khoa khoai mà là còn tay có lại phải mình chỉ mang mùi khoa khoai mẹ cực cực tay chỉ mùi nắng dân cực dân lại nó bởi dân bộ thay khoa khoai tay chỉ mùi nắng ca brand product ông pi sang cơ ban có dân chỉ bạc mẹ cơ ta cực âm pi cái miền ta khoa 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 được có bà rom chỉ môi tay cái hai cái bọn Nika tu miền yes em phải xin Nika tu miền how the man should be held to ensure that for five chỉ muốn Nika tu miền thì sao nó phải ca tu miền từ lơ âm pi bị khổ sang cua tài cô ta prepared rồi có behave nó cô ta prepared đợi đợi hào nó prepared đợi đợi đầm bầy thế nhưng từ lọc mà quên prepared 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 lại đi behave lại như như hai bộ sao prepared chứ prepared đợi đợi lại hào bộ khỏi bên đợi đợi đầm bầy prepared thả Dạ. to ensure that
ដើម្បីប្រកាសថា the order would carry on after his death. The order here is referred to Bhikkhu Sangha. Bhikkhu Sangha the more មានយើងហើយយើងមិនមានមានប្រពុទ្ធធម៌ប្រសាងអញ្ចឹងបាទឡើង the order នឹងគឺ Bhikkhu Sangha ហ្នឹងគឺ Sangha ក្នុងនេះក៏រាប់ Bhikkhu ហ្នឹងដែរតែឥឡូវយើងអត់មានហើយយ៉ាងដឹងគឺមានថា Bhikkhu Sangha would នឹងបន្តបន្តអីគេបងគឺបន្តនេះមិនធម្មតតាពបីន្តរណបន្តពីអីរគេបស់បន្តcarry ពី on carry on នេះ refer to what បង carry on នឹង refer to មានថាបន្តបន្តប្រសាសនារបស់ព្រះអង្គតែហ្នឹងមានពាក្យតពីនឹងពប្រីដៅការបដិបត្តិអីទាំងបដិយត្តិទាំងបដិបត្តិអញ្ចឹងហ្នឹង carry on ហ្នឹង after his death មានថានៅតែបន្តបន្ត carry on នឹងបន្តប្រសាសនាយើងនិយាយថាប្រសាសនាសោះខ្លីបន្តប្រសាសនារបស់ព្រះអង្គបន្តពីព្រះអង្គបរិនិព្វានព្រោះប្រសាសនារបស់ព្រះអង្គបានចែកជាពីរបើយើងនិយាយខ្លីបងគឺបរិយត្តិនិងបដិបត្តិនេះនេះបងនិងបរិវេទមួយទៀតបរិយ័តបរិបរិយត្តិបដិបត្តិនិងបដិវេទប្រសាសនារបស់ព្រះអង្គបានស្វែងណាគេអូខេស្រាប់ព្រះអង្គបានរំលឹកនៅសាវៈរបស់ព្រះអង្គថាដើម្បីអនុវត្តរាល់សេចក្តីពិតដែលព្រះអង្គបានបង្រៀនដល់សាវៈ He reminded the struggle to practice all the truths that he had taught them. ឡានីយើងគួរតែសេចក្តីពិតឡានីយើងគួរតែសច្ចៈបងចាសច្ចៈ4អូខេសច្ចៈសច្ចៈតែសច្ចៈច្រើនណាស់បងឡានីពាក្យថាសច្ចៈសេចក្តីពិតក៏បានតែស្គាល់ថាសច្ចៈក៏បានមានថាបដិបត្តិរាល់សច្ចៈធាតុពិតដែលព្រះអង្គបានបង្រៀនបងទៅកាន់ភិក្ខុសង្ឃទាំងឡាយចាបងអរគុណច្រើនបង Thank you. Just thank you bro. Thank you. So next, do a little red shot one. Okay. Anyone? Anyone? Hello. Bro. Don't be shy. Chabong, go ahead, bro. Chabong, chabong. One teaching he gave reminded the disciples to practice the seven factors of enlightenment. Another teaching was on the four ways to check whether a teaching was a true teaching of the Buddha or not by comparing it with the Vinaya, the disciplinary rules for the order, and the suttas, the discourse of the Buddha. ការបង្រៀនមួយដែលព្រះសម្មាសម្ពុទ្ធបានរំលឹកទៅកាន់សាវករបស់ព្រះអង្គនៅក្នុងការបំពេញឬក៏អនុវត្តនោះគឺអត់ទេបង the seven the seventh factor of enlightenment ពោឆេងកតាមបើពោឆេងកបើប្រភពបងមិនឆ្លោះយ៉ាងអតិធមគឺ seventh factor of enlightenment គឺមាន7គឺពោឆេងកអំពើអញ្ចឹងអូខេចាដើម្បីបដិបត្តិគឺដើម្បីព្រះអង្គបានរំលឹកភិក្ខុសង្ឃឬក៏អាសវៈនឹងគឺដើម្បីបដិបត្តិ the seven ដើម្បីគេឬក៏ក្នុងការបដិបត្តិពោឆេងកអំពពើោធិ៍ yes ហើយហើយមួយទៀតការបង្រៀនមួយទៀតគឺអំពីវិធីសាស្ត្របួនបើមានពាក្យបាលីដែរបធងតែខ្ញុំអត់ចេះទេបងបើវាយទៅ check ហ្នឹងគឺមានពាក្យបាលីដែរតែខ្ញុំអត់ចេះពាក្យបាលីបងវិធីសាស្ត្រទាំង4នៅក្នុងការត្រួតពិនិត្យថាតើការបង្រៀនរបស់ព្រះអង្គត្រូវឬក៏ពិតឬក៏ពិតប្រាកដឬក៏អត់ណៃដជោាយការពុតប្រៀបធៀបពុតគឺជា true teaching of the Buddha មានថាជាការបង្រៀនពិតរបស់ព្រះសម្មាសម្ពុទ្ធអត់គុំចឹងថាព្រះអង្គអត់បានរៀនអញ្ចឹងតែយើងនិយាយថាអូហ្នឹងគឺពុទ្ធិកាព្រះអង្គអញ្ចឹងអត់ទេโอเคជាការបង្រៀនពិតរបស់ព្រះសម្មាសម្ពុទ្ធក៏អត់ឬក៏ដកោន្លែយងនេះយើកងារអាចប្រៀបធៀបសុំតបបងកន្លែងនេះយើងអាចនិយាយ true teaching ហ្នឹងមានថាគឺជាពធរបស់ព្រះអង្គក៏បានដែរបើក្រែងបកទៅវិញពិបាកយល់មានថាគឺជាពធរបស់ព្រះអង្គអត់យើងខ្លីទេបងចាជីវធម៌របស់ព្រះអង្គឬក៏អត់តាមរយៈការប្រៀបធៀបជាមួយនឹងព្រះវិន័យ Yes. គឺ
ព្រះវិន័យ disciplinary ជាក្បួនខ្នាតឬក៏ជាក្បួនច្បាប់សម្រាប់ភិក្ខុអីក៏អីភិក្ខតុើភិក្ពខីុខុនីឬក៏ពីខុណៃឬក៏ចាចាហើយនឹងប្រសូតគឺជាប្រសូតណែការបង្រៀនរបស់តែការបង្រៀនរបស់តាពុតសណម្ៃរនេះសម្ពុទ្ធបងអត់យល់ទេតាវិញយ៉ាងហ្នឹងគឺជាភាសាបាលីហើយហើយដល់ពេលភាសាបាលីហ្នឹងគេបានប្រាប់ជាភាសាអង់គ្លេសថាម៉េចមានន័យថា the discipline rule for the others ហើយចឹងតើយើងហើយមួយទៀតគឺ the sota the sota នេះជាភាសាបាលីដល់ពេលហ្នឹងមកគេបកសម្រាយយល់ថា sota នឹងអីគេ the discourse of the Buddha ចឹងហ៎ Yeah. Thank you so much, Long. Okay, so next, the last one. Anyone? The last one of the chapter. Okay. Let me try it. Jen. Oh, okay. There was one teaching which the Buddha some cut a leg. เคยยังบเอออโอเคคือขัดมากรอมที่จ่าจันทบุดาเกล again and again during the many stop on his last journey it was a sermon on the fruits of following the three division of the Noble Eightfold Path, morality, concentration, and wisdom, which would help his discipline put an end to all suffering. Translate, please. I need the word. There Ka was bong one rin rabong. teaching. Ka មាbong ន rin. there was or there were នឹងបងយើងប្រាប់ថាមានមានការបង្រៀនណាចាំមកមានការបង្រៀនមួយមានការបង្រៀនមួយកំឡុងពេលដែលព្រះសម្មាសម្ពុទ្ធបានផ្ដល់ឲ្យម្ដងហើយផ្ដល់ again and during មានកន្លថែងាហ្នឹងចាំមកទេមានថាដែលព្រះសម្មាសម្ពុទ្ធនឹងបានបង្រៀនម្ដងហើយម្ដងទៀតមានថាយើងយក teaching មកដដែលវិញគឺបង្រៀនម្ដងហើយម្ដងទៀតក្នុងអំឡុងពេលអានេះមានការបង្រៀនមួយនៅរបស់ព្រះសម្មាសម្ពុទ្ធបានផ្ដល់ឲ្យម្ដងហើយម្ដងទៀតក្នុងកំឡុងពេលមួយដែល stop his last ក្នុងក many ារ stop នឹងមានថាឈប់សម្រាកជាច្រើនដង many stop នឹងព្រះអង្គឈប់សម្រាកជាច្រើនដងក្នុងកំឡុងពេលដែលមានការឈប់សម្រាកជាច្រើនដងនៅក្នុងបឋមទេសនា No it no was okay បងប្អូននេះ you during many stop នោះមានថាក្នុងកំឡុងពេលឈប់សម្រាកជាច្រើនដងឈប់ច្រើនដងនោះ on his last journey មានថានៅក្នុងការធ្វើដំណើរចុងក្រោយរបស់ព្រះអង្គមានថាក្នុងការផ្លូវធ្វើដំណើររបស់ព្រះអង្គឈប់ច្រើនដងហើយឈប់នោះព្រះអង្គមិនមែនឈប់តែទេណាបងឈប់ហើយលោផ្កដឲ្យល់សម្ដែងទស្សនានឹងនឹងយល់កមន្លែែងនហ្នឹងឈប់បងយ៉ាងមានន័យថាក្នុងការបង្រៀនមួយនៅរបស់ព្រះសម្មាសម្ពុទ្ធខណៈពេលដែលព្រះអង្គបានផ្ដល់ឲ្យម្ដងហើយម្ដងទៀតក្នុងកំឡុងពេលដែលមានការឈប់សម្រាកជាច្រើនដងគឺព្រះអង្គបានសម្ដែងនៅបឋមទេសនាទៅដល់សាវកទាំងអស់ដែលមាន tree divide មានការ It was sermon មានថា it was sermon គឺជាការសំដែងមធម្មទេសនាទៅលើផលគឺផលទៅលើផល3ផលគឺផលមិនធម្មតាបងផលគឺអរហត្តអ្នកផលហ្នឹងសំដែងមគ្គផលបងទៅលើទៅលើផមលគ្គគឺផមគ្គគឺ path មគ្គគឺ path path again ណៃ fruit គឺ again ផល path ចាទៅណផៃលទៅលើផផលលដែលទៅលតើាមផលដោយការដើរតាម following ហ្នឹងដែលកដាតាមនៅគោលធម៌3ចំណុចហ្នឹងមែនអានេះចាំមកគោលធម៌បី three division ការ division បកប្រែថាការបែងចែកមានថាបានចំណែកជា3ផ្នែករបស់អដ្ឋង្គិកមគ្គប្រកបដោយអង្គ8ប្រការដែលមានសិលមានសមាធិនិងបញ្ញា yes នៅ which would help ដែលបានជួយនៅសាវៈរបស់សាវៈអញ្ចឹងណា discipline ចាំមក disciple វិន័យ disciple វិន័យ disciple សាវៈ put សាវៈ
and to all សម្រាប់ដែលបានប្រសាវៈព្រះអង្គដើម្បីឲ្យបញ្ចប់រាល់នៅសេចក្តីទុក្ខទាំងអស់ទាំងអស់អស់បាចទាំបងរំទាំដងោអះស់រំដោះអំពីសេចក្តីទុក្ខទាំងអស់ចាំបងសាច suffering បងទាំងអស់ចាំបងអរគុណច្រើនបងបងបកត្រូវហើយចឹងបាទអរគុណច្រើនបងបកត្រូវ so next there is the new chapter about 29 the Buddha last meal okay so anyone បងបងណាមិនតាន់បានហើយបង Okay, teacher. Okay, go ahead, mom. The Buddha's last meal. When the Buddha and his disciples arrived at Pawa, the son of the village goldsmith, whose name was Kunda, Chunda. Invited the party to a meal called Sukara Madhava. Sukara Madhava. Sukara Madhava. Or bo beer or bo Bodhi's delight. Yes. Some scholars believe it was a special delicious dish of mushrooms, while others believe it to be a dish of white boar's fish, a flesh. Yes. Boar's flesh. Bong. Aha chong krao yi roba presama samput. Yes. នៅពេលដែលព្រះសម្មាសម្ពុទ្ធនិងសាវករបស់ព្រះអង្គបានមកដល់បាវៈនៅបាវ៉ាបងខ្មែរអានបាវ៉ាអូមានមកដល់បាវ៉ា Yes but the son of the village but ជាងមាសក្នុងភូមិកូនរបស់ជាងមាសកូនប្រុងរបស់ជាងមាសនៅក្នុងភូមិដែលឈ្មោះមានឈ្មោះថាជុនដៈជុនតៈបងខ្មែរហានជុនតៈខ្ញុំចេះតែជុនតៈឬក៏បជុនតតេបនិងមន្តឬក៏ជជុុននតតេបងខ្មែរមានទេឈ្មោះថាជុនចាហ្នឹងហើយបងមានតែឈ្មអោះង់គ្ថលេាសអាជចុជុននតៈជុនតៈចាឬក៏ជុនដាយបាននិមន្ត invited the party to a meal called បាមនាននិថាបានមាន invited ពេលនោះបងដឹកផាទខ្លីាចនឹងទាំបងងកុំខ្វល់បង The party ទីនេះមានការជួបជុំការជួបជុំសាយអាហារដើម្បីសាយអាហារបងបានអញ្ជើញនិមន្តបឬងនកិ៏មន្តបាននិមន្តព្រះអង្គអញ្ចឹងលក្ខណៈនិមន្តព្រះអង្គអញ្ចឹងនៅនិមន្តព្រះអង្គសាវកបងកន្លែងនេះ invite ឡើងនឹង the party ឡើងនឹងមានថា the party ឡើងនឹងដោយសារមបាាននព្រនិះអមង្គន្តជួបមានជុំដើម្បី Yes បាននិមន្តជួបជុំដើម្បីទទួលអាហារដែលហៅថាសុអគរមដាវៈអាសុនោះគរបងអមត់ចេះវៈសុគរមតវៈនឹងឲ្យបែរឌីឡៃនឹងបងមិនដឹង body line មានថាបសឌាីឡច់ៃជ្រូកសាច់ជ្រូកប្រៃ body អ line សាច់ជ្រូកប្រៃមានថា the line មានជីទីរីជីទីមនោរមមានថាបើតែបើនៅក្នុងអាហារយ៉ាងមិនមនោរមមានថាគូជីទីឆ្ងាញ់គូជីទីឆ្ងាញ់មិនទេគូមជាីនចង់អហជាែរកសយ៉ាងហ្នណឹងាហើយបងអាចទីមានអោជារសចាំបងចាំបងសំស្កូឡាស្កូឡាតែស្ចកូាំឡមិនាហ្នឹងអ្នកប្រាជ្ញទេបងបណ្ឌិតចេះតែបណ្បណ្ឌិឌតិតមួកយ៏ចបំាននួនបណ្ឌិតមួយចំនួនបានជឿជាក់ថាវាគឺជានេះគឺជាអាហារនេះគឺជា special delicious piece of អាហ mushroom ារដែមលានមាថនារសជាតិឆ្ងាញ់ដែលមាន delicious នោះមិនមានអជារសមានមឆ្ងហាញ់ូបឡានជូសនឹងគឺម្ហូបដែលមានមរសហឆូប្ងាញ់ដែលធ្ដវែលើមាពនីរសជាតិឆ្ងាញ់ដែលធ្វើពីផ្សិត Yes នៅពេហលើយអ្នកដែលអ្នកខ្លះទៀត other while why other អ្នកខ្លះទៀត why are there នៅអ្នកខ្លះទៀតជឿជាក់ថាគឺជាមហូបដែលធ្វើពីតែចឹងទីដែលចេញពីសាសច់ាច់ជ្រូកព្រៃ Yes you know.
That's correct. Mà chẳng cái năng dương ai bạc cát đấy thật là cái chị ai bạc cát đấy không? Sẽ chưa có Bạn rồi này có thua bị sợ rồi có sắt rồi có sẽ vậy chụp ai đâu không ai vậy sắt lại yeah. ai Ở trả con rồi chị chờ áo phân trang áo phân trang so next bông bông trở hết so next bông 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 nam tốn hurry up bông Okay, tôi chụp là nó little. ok ok bông go ahead Lady first or me first today? okay gentleman first or lady first Bông môn đấy chứ bông của bạn nè. Đấy là bông của môn đấy. Chẳng. Ok. Bạn bạn. Gentlemen first. Thank you for your chat. Thank you, teacher. The Buddha advised Junta to serve him only with the Sakura Mantava that he had prepared. The other food that Junta had prepared could be served to the other man. After the meal was served, Buddha told Junta, Junta, if any Sakura Mantava, teacher ឈ្មោះម្ហូបសាគរៈមតវៈហ្នឹងគឺឈ្មោះម្ហូបហ្នឹងបងឈ្មោះម្ហូបដែលគេគិតមិនដំបូងគេគិតថាជាជាផ្សិតហើយអ្នកខ្លះគេគិតថាជាជា ជាសាច់ជ្រូកព្រៃតែបើសុគរៈពាក្យថានេះបើឈ្មោះបាលីហ៎បងសុគរៈមតវៈហ្នឹងគឺបើសុគរៈតទេហ្នឹងគឺជ្រូកអីបងសុគរៈជ្រូកអញ្ចឹងបងអញ្ចឹងមានថាជាម្ហូបនេះធ្វើពីសាច់ជ្រូកបងព្រោះសុគរៈហ្នឹងគឺសាច់ជ្រូកសុគរៈហ្នឹងជ្រូកបងតែឈ្មោះម្ហូបណាបងឈ្មោះម្ហូបណាបាទបាទអរគុណតែគេ bury it in a hole. I do not see anyone in the world other than the blessed one who could digest the food if he had it. Yes. Digest នឹងបានន័យថាម៉េច Digest នោះមានថារំលាយបង digest អូបាទ Yes. អរគុណណាស់ let me translate and Yes. ព្រះសម្មាសម្ពុទ្ធបានប្រាប់នាយជនឲ្យប្រគេនអាហារនឹងសម្រាប់តែព្រះអង្គប៉ុណ្ណោះហើយអាហារជាមួយប្រកេនអាហារសុគរៈហ្នឹងតែចំពោះតែព្រះអង្គទេហើយចំពោះតែព្រះអង្គអាហារដែលនាយចន់បានរៀបចំនឹងប្រគេនតែចំពោះព្រះអង្គព្រះអង្គគត់ហើយអាហារដែលនៅសល់នាយដចតន់ៃទៀតបងអត់មានអ្នកសល់ទេបងខ្ញុំនិយាយនៅសល់នេះដតៃទៀតបងអូបានបានអូខេអាហារដតីទៀតដែលនាយចន់បានរៀបចំនឹងអាច could be អាចអាចប្រគេនទៅព្រះសង្ឃអង្គផ្សេងទៀត Yes. បន្ទាប់ពីអាហារនោះបន្ទាប់ពីព្រះសម្មាសម្ពុទ្ធបានឆាន់ចង្ហាន់របស់នាយចន់ព្រះសម្មាសម្ពុទ្ធបានប្រាអប់ត់តន់ឆានទេបង Zerof ណាប្រកេនប្រកេនបងអត់តន់ឆានទេពេលហ្នឹងបងអត់តន់ឆានទេ After the meal was served ត្រូវបានប្រកេនទៅកាន់ព្រះសម្មាសម្ពុទ្ធព្រះសម្មាសម្ពុទ្ធបានប្រាប់នាយចន់ចាបានបានបានចាទោះពីអាហារត្រូវបានប្រគេនព្រះសម្មាសម្ពុទ្ធបានប្រាប់នាយចន់ថានាយចន់បើសិនជាអាហារសាគរៈមន្តវានៅសល់ចូលយកអាហារនោះទៅកប់នៅក្នុងរន្ធទៅរណ្ដៅរណ្ដៅឬក៏ររន្ធណ្ដដៅៅទៅយសតថាគតមិនឃើញអ្នកណាម្នាក់នៅលើលោកនេះក្រៅពីអណ្ដើកព្រះរាមាប្រភាឬត្រូវពីព្រះដំណើរពិភដែលអាចធ្វើឲ្យអាហារនេះរលាយបានទេបើសិនជាគាត់បានបរិភោគវា Yes, ត្រូវបងសាធុបងហេតុអីបងហេតុអី we cannot digest because ដោយសារអាហារនឹងមានរលាយហើយព្រះសម្មាសម្ពុទ្ធទ្រង់សោយអាហារនឹងទៅទ្រង់ក៏ប្រឈួនពេលនោះ No, not ចlikeាំបthat ានព្របះងអង្គដឹងថាអូក្លាញ់នឹងក្លាញ់នឹងខ្ញុំសូមបញ្ជាក់ដែរក្លាញ់នឹងដោយសារចេះបងដោយសារអាហារដែលប្រគេនចុងក្រោយនឹងគឺទេវតាទាំងអស់គេដាក់នៅក្នុងបាតក្រដងទេវតាព្រះអង្គអត់បានដាក់ក្នុងបាតទេអារសជាតិទៅបងគឺដាក់នៅពេលដែលព្រះអង្គលើកក្នុងឧបមាថាយើងនិយាយមួយម៉ាត់ទៅលើកមកលក្ខីលក្ខីព្រះអង្គលើកមកលក្ខីដួសមកលក្ខីហើយបានទេវតាគេដាក់អាហារទៅនៅក្នុងហ្នឹងអញ្ចឹងអាហារដែលសោះក្នុងបាតព្រះវិខុសង្ឃជាធម្មតាអាចឆាន់បានតែលើកនេះជាអាហារចុងក្រោយទេវតាអត់ដាក់ក្នុងមលភីអញ្ចឹងទេទេវតាគ្រប់ចក្រវាលបានប្រគេននៅរសជាតិទឹកនឹងដាក់ក្នុងបាតមក
អញ្ចឹងបើសិនជាភិក្ខុធម្មតាឆានអត់បានទេពីព្រោះធាតុភ្លើងកាពះរបស់ភិក្ខុធម្មតាមិនអាចរំលាយរសជាតិទឹកនឹងបានទេអញ្ចឹងតាហ៊ានតាឆាន់ទៅអាធាតុភ្លើងនឹងដុតអត់បានមានតែធាតុភ្លើងព្រះអង្គដែលអាចដុតអាហារទឹកនឹងបានបមិាទនមែនអាហារនឹងដោយសារឆាន់ហើយមានជាតិពុលអីអត់ទេមែននេះតែដោយសារធាតុភ្លើងកាពះយើងខ្លួនឯងខ្សោយតែបងហើយព្រះអង្គធាតុភ្លើងល្អបាទអរគចុាណអ្នកគ្រូអរគុណចាខ្ញុំចង់បំភ្លឺឡើងនឹងដែរបងក្រែងលោកគេបន្តព្រោះយើងជន់ចាសិទ្ធិភ្លើងបើនិយាយមែនទែនទៅមកក្នុងមនុស្សធម្មតាដែលមានធាតុភ្លើងល្អមានតែព្រះសម្មាសម្ពុទ្ធហ្នឹងឯងបងពុះធាតុភ្លើងយើងដាក់បានឯងអាហារទេវតាយើងឆាន់កើត So anyone have you heard this story? បងមានដែរដឹងបញ្ហានឹងអត់បងខ្ញុំមកតែដឹងឯងគ្រូធ្លាប់មើលរឿងភាគហ្នឹងស្មើនឹងអាហារនឹងមានថ្នាំពុលពេលប្រអងហើយគាត់ទៅជួអូរ៉េរ៉េរ៉េណូណូណូបងចុះអឺបងបងនៅតែទៀតបងខ្ញុំទឹកស្ដាប់លោកទេចំថ្ងៃមិញ That's ដល់ពេលមករៀនចំចំណុចហ្នឹងហ្មងខ្ញុំថាអឺទឹកស្ដាប់ហើយថ្ងៃមិញអូខេចាំត្រូវអត់បងខ្ញុំនិយាយត្រូវអត់បងតិចខ្ញុំនិយាយខុសទៅព្រោះយើងរឿងហ្នចឹងាខ្ញុតំែលោកអត់បានអធិប្បាយជ្រៅថារឿងថាដាក់អាហារទេវតាដាក់ឲ្យតែលោកដឹងថាមនុស្សមួយចំនួនយល់ច្រឡំថាអាហារនេះជន់យកទៅថ្វាយហ្នឹងគឺជាអាហារមានជាតិពុលថ្នាំពុលតាមពិតអត់ទេអត់ទេគឺបងអជត់ាទេអាហារហើយចាំថាអាហារដែលទឹកប្រគេនទៅព្រះអង្គហើយទទួលបានបុណ្យច្រើនជាងគេបំផុតមានតែពីរមានតែអាហារពីរអ្នកចាទំេបងចាំគបឺងចុះអ្នកអាហារមុនត្រាស់ដឹងនិងអាហារមុនប្រេតពៀននឹងពីរនឹងបុណ្យមហិមាខ្លាំងជាងគេបងហេតុមានបងត្រូវបងសាធុបចងាចាអឺកន្លែងហ្នឹងខ្ញុំធ្លាប់បានស្ដាប់ហ្នឹងហើយខ្ញុំធ្លាប់បានរៀនដោយសារធាតុភ្លើងរបស់យើងកើតមកពីកម្មអញ្ចឹងបងហើយកម្មរបស់យើងហ្នឹងបុណ្យរបស់យើងហ្នឹងមានន័យថាបុណ្យយើងអត់ដល់ព្រះសម្មាសម្ពុទ្ធទេបានធាតុភ្លើងយើងអត់ល្អមិនអាចរំលាយអឺរសជាតិទឹករបស់អឺរសជាតិទឹករបស់ទេវតាដែលគេដាក់ហ្នឹងបងរាល់ដងគេដាក់គេចង់បានបុណ្យដែរគេដាក់រាល់រសជាតិទឹកហ្នឹងនៅពេលដែលព្រះអង្គរាប់ចង្ហាន់ព្រះអង្គហ្នឹងគេដាក់នៅពេលដែលព្រះអង្គលើកបើយើងនិយាយខ្មែរថាលើកមកលក្ខាដួសមកលក្ខាមកដាក់នៅលើលក្ខាហ្នឹងឯងតែថ្ងៃហ្នឹងអត់ដាក់មកលក្ខាហ្នឹងឯងទេវតាគ្រប់ចក្រវាលគេចង់បូជាព្រះអង្គគេយករសជាតិទឹកគេហ្នឹងមកដាក់ក្នុងបាតទាំងអស់ហ្មងបងអញ្ចឹងវាអនាម័យចេះដល់ពេលយើងអត់បានទេបងដាក់ទៅយើងអាចសង្កត់ទៅយើងដាក់ភ្លាមហ្មងគឺនៅយើងមិនអាចឈិតភ្លើងយើងអត់អាចរំលាយបានទេបងអញ្ចឹងបងអូខេ Thank you so much បងខ្ញុំថាព័ត៌មានហ្នឹងអាចនឹងកែប្រែថាគាត់មានថ្នាំពុលមែនមែនគុណច្រើនបងគឺព្រោះកន្លែងហ្នឹងខ្ញុំមានដែរដោយសារមានជនបរទេសគេចោទលោកតាជនហ្នឹងដែរថាលោកតាជនហ្នឹងបានដាក់អ្នកខ្លះណាបងមតិខ្លះគេថាលោកតាជនហ្នឹង self នេះ self self mushroom នេះដោយសារ self mushroom ហ្នឹង mushroom ហ្នឹងមានជាតិពុលអញ្ចឹងទៅបានព្រះអង្គឆាន់ទៅសង្កត់ហ្នឹងចឹងមានបបទេគេយ៉ាងណាតើបងតែបើសិនជាមានបបទេណាគេយល់ច្រឡំចឹងបងអាចបកស្រាយបានណាបងចឹងព្រមមានគេយល់ច្រឡំមែនគេបន្ទោសបងគេបន្ទោសអនេះនេះលោកតាជុនថាអឺធំហូបមានជាតិពុលដូចម៉ាស្ទ្រូមគេថាពុលពុលម៉ាស្ទ្រូមទៀតចឹងណាបងពុលពុលផ្សិតចឹងណាបងអូខេ Thank you បង Thank you So next ក្លានីបងអឺ Sister Sister Tini Could you read it? Yeah, teacher, let me try. So be it bought, can that reply? I cannot hear you clearly, sister. Louder, please. Yeah? Yes, I cannot hear you clearly. Could you read louder, so, please? So be it bought, can that reply? And teacher and Bearing នឹងអូនសលេងតិចពេកអត់ឮអត់ឮ sister តែតឡើងសលេងទូរស័ព្ទគឺក៏អត់ទេបងបងខ្ញុំឮច្បាស់បងបងខ្ញុំឮច្បាស់ទាំងអស់អត់ទៅ sister មួយហ្នឹងហើយបង sister គាត់អត់គេនៅគាត់បានតឡើងសលេងទូរស័ព្ទ The barrier the left over the round he want to be the Buddha and teacher ឮអត់លើតែលើតិចមែនតើអូខ្ញុំបាក់សំឡេងអស់ហើយតាអូសំអត់អត់ទេ Can you please អត់អីខ្ញុំអាច computer យឹមស្ដាប់
He went to the Buddha and after playing homage to him, homage to him, sat down that one side. Then the Buddha taught him the Dharma. The Buddha also a praise. Praise Kanda for the meal. Kanda for the meal that had refreshed and strengthened him after his journey. Yes, translate please. So be it nang mọi time chẳng chắc hay có cần tiền. Ta mình tên tới bờ bờ sân chỉ thuận đá tam nâng cho chẳng bần tay dân vậy chỉ mỗi prasma sân phố ở miền tam nâng cho hay miền tha ưu phẩm tha bảo ông prap tha ao cóp đọc bê ni chôn phép tha bởi dân vậy không mấy tam nâng cho chắc bần tay ở đây là những cần tiền chôn tẹ mang slide top tha cần á tiền hay cần á tiền lót nước bè cần ăn tiền ở chỗ bán shop nâng ban shop ở ban cấp nơi à ha đàn nơi sol nơi khnông đầy grounding cứ đầy cha ban cấp à ha đầy nơi sol nơi khnông đầy khnông đầy not ground đầy khnông đầy in the, nơi nơi khnông đầy what ban broken the prayer sama some no quát ban tơ mẹ ta tơ chua bơ có tơ thoáng cô prayer sama some pot quát ban tơ thoáng cô prayer sama some pot bần tọa pi à tệ mẹ tha mẹ là chẹ mẹ tha cái này he went to the Buddha mẹ tha tơ chua bơ có tơ rô prayer sama some pot how bần tọa mọc ban and after cái hơi bần tọa mọc ban này cái pay homage pay mẹ tha group thoại một công tất cả các ông pay hôm nay nhá bởi bởi vậy việc hôm nay thoại một công này là có ai tận tay việc việc bởi lấy hai sự namaskar nó cái namaskar nó thì họ việc namaskar thôi namaskar nó là pay hôm nay yes namaskar tất cả pre ông hai ông coi cho tới mặt hàng hai ông coi cho tới mặt hàng bên toa máu press tam mẹ sam phốt của ban bằng riêng press thoa từ căn quạt từ căn này chung năng yeah yes that's correct press tam mẹ sam phốt ban sơ sá của ban sơ sá chun sầm rập ha dial đại ha nó cứ refresh mê thôi bọn sạch sài sạch sài nâng hay nâng miên cầm lăng miên cầm lăng yes bần to pi ca bần to pi ông ban thua đầm nà yes thank you so much sister Batra ha mê tha bọn ban giờ xa ha bọn nghe chôn lên tiếp mê tha đại bọn ban that had refreshing my toy bọn miên Adam Sastai and Nikam Langtip. Okunjan. So next. Okay. Can I sum? Okay, so I see. I'm sorry. From here to here. Can I sum Nimun Ponte Sakratanil Ponte? Could you read that? Ponte Sakratanil, could you hear me, Ponte? Can I sum Maskaba? I see he has a problem with the internet. He's been locking and locked out several times. Okay, that's okay. Go to Bong, between Bong, Bong Dalin and Bong Sisa, could which one you want to go first? Or Bong Sisa, could you read that, Bong? Yeah.
Some But soon after this, the Buddha suffered from an attack of the dysentery he had been suffering from earlier, and sharp pain came up on him. By an effort of will, he was able to bear the pain so extremely. Though it's extremely, okay, mom. If the Buddha decided to continue on immediately to Kusinaga, a little more than 6 miles away. After a painful struggle, he reached a grove of sela trees just outside the town. Yes. Pantai, soon after, Plim plim no. Pantai plim plim no bersama Samput dan Rongtuk. Ampika, Rongtuk. Si, okay, hari oh. Si, no, no, dysentery man, dysentery man ri ebo. Attach me, bok tok tom ne ampi chok mool. Ri mool jang, chok. Chok dysentery nang klai nang, nyom ban chai, khanong, dictionary ke ban translate tha mau pi bok pon mau pi pres ma sampot ka pe ba pa ang min ka ro li am pi me ro ka dysentery nang chok mol pon tai chok mol sa ai ke inflammation me ta ro li am pi me ro ai muay yang mo dang tai lai nang ba cha chok ri ko chok ri tai hai ke ban mul hai te ma mau pi pa ang min me ro ka pe ha bo Jangan jangan buat sama hilang. Nang chok mol bo. Jeng bersama samput trong ban rong tuk tika chok mul hai trong ban rong tuk pi pi mon pi mon nang da pi mon ma da pa nang thlok men tan rong tuk pi mon thmai thmai nang eli nang thmai thmai hai ma mam sa tiet mam sa tiet ta bong trong ban rong tuk trong ban rong tuk simon hai co rong tuk mà đong tiếp căn tài sang lang sang lang chẳng after that này mình nói chuyện không but soon after this phải bắt đầu pin nữa bắt đầu pin vậy nhưng mà bọn đầu pin vậy thì sao chẳng tệ ấy nữa but soon after this bắt đầu pin plain plain nữa bắt đầu pin à riêng tầng lơ khả năng vậy mỗi scenery nắng Prasma sempat kau ban tetua orang tok ampi ka bok rok na ka ka ruk ha ka ka na chok mua nang lang wen chok mua nang lang ma sa tiet bon to pi he has been suffering from earlier met up dai a chang ngu chok tok nang ma ra sai pe pa ang ban chan nang ma sa na singap tu wen ya hai ra lang wen he has been suffering from earlier no minute ha ra lang wen ma sa tiet dai pa ang ban a chi chap pi mon tok ta thmai thmai earlier na ma ma sa tiet mà đong tiệt Japan came up on nó mình ở nó địa bàn này thật cảm thấy khăng lang thử cảm chịu chậm Japan nó mình là Japan nó chọc khăng rồi bọn à chậm à sạp nó mình khăng bọn bọn bây giờ sạp nó very this my extremely nhá nâng này nâng mình nâng bằng cho người ta bằng lục ở chịu chậm đong hai chịu chậm đong tiệt hai được cảm là khăng lang bàn này thật cảm thấy trai trai bọn trai đây đại sao phe nó mấy là bị vừa chọc nó chọc mình thầm hứng á bọn bị cái chả nhá thập cái phần mình bán cả lan từ can bỏ ăn ok bông vợt rồi tại tại con này nhung trong vậy thầy has been suffer from illness mà nhung vậy thà đại bỏ ăn bán cả lan đại bỏ ăn bán rong tục bị môn mấy mấy nhá vì cả lan môn pe bỏ ăn mà chăn chỉ mỗi chân tẹt lên tiệt mẹ lại early đó mẹ tham môn pe đại mau chăn chẳng hạn chân tẹt nó bỏ ăn bán rong tục à pi đại sân tray nó mà xà แต่ remove ตัวเองดาเปเปปงชาในให้ใหญ่สนะเปขนมกําลังเปปงชานั้นสนะนะตอนในดิสงอปนะบ่ตานี่ตอบให้ใหญ่โอ้ตอนมามาเว้นเดียเนี่ยมาเว้นมาเว้นมาเว้นให้จิละเปพานะนี่เกเกคนจะไปเจ๊ะท่าจังงือนึงกาปีมนต์มาซาก่อนสงอปเปมลองเปนมาแพร่ได้เฮ้ยบางเกบตอเตียจังงือนึงมีลักษณะมันเนี่ยถ้าชื่อจับครั้งให้บางตอติดลง
ទ្រង់បានកិតខំព្យាយាមទ្រាំនឹងការឈឺចាប់ដោយពុទ្ធបំណងដោយពុទ្ធអានេះខាងសក្តី effort នេះមានព្យាយាមឲ្យវិលប្រាថ្នាដូចគេបំណងទប់ហ៎បងព្រះអង្គអាច was able to bear the pain មានថាព្រះអង្គអាចស៊ូទ្រាំនឹងការឈឺចាប់បានបែរគេស៊ូទ្រាំហ៎បងចាគឺត្រង់បានព្យាយាមស៊ូទ្រាំនឹងការឈឺចាប់ Though extremely អានឹងថ្វីបើព្រះអង្គមានថ្វីដបូើថ្វីបើ extremely weak ព្រះអង្គខ្សោយខ្លាំងព្រះអង្គទ្រង់ខ្សោយខ្លាំងព្រះសម្មាសម្ពុទ្ធទ្រង់បានសម្រេចចិត្តបន្តភ្លាមភ្លាមទៅគុសិនាក Yes a little more than 6វាប្រហែលជាតិចជាង6ម៉ាគុំមួយគុំមួយមីលម៉ាលម៉ាលម៉ាលមួយដឹចងឹដងាក់ប៉ុន្មានគីឡូដែរបងខ្ញុំអត់ដឹងប៉ុន្មានគីឡូដែរ6ម៉ា6យោជន៍6គុំមយួយោជន៍បន្ទាប់មកត្រង់បានឈឺចាប់ស្រុកស After a painful struggle មានថាបន្ទាប់ពីការតស៊ូជាមួយការឈឺចាប់ struggle នោះមានតែតស៊ូโอเคបន្ទាប់ពីការតស៊ូមជែានមួយអមែនសុសំទោសមែនតស៊ូឯតតាំង struggle មានតស៊ូក៏តតាំងជាមួយនឹងការឈឺចាប់ត្រង់បាននិមន្តទៅដល់ព្រៃនៃនគរសិលា No no ព្រៃនៃដើមសាលព្រឹកមកអូសាព្រឹកអសាឡសាាលព្រឹកអសាសាលត្រេនសាលព្រឹកអបងត្រង់បាននិមន្តទៅដល់ព្រៃសាលព្រឹកនៅក្រៅក្រុងក្រៅក្រុងត្រូវបង Thank you so much បងបកត្រូវហើយ So នៅបងបងណាទៀតដែលមិនទាន់បានទេបងអត់ពេលចឹងនៅសាលពេលដែរបកទៀតបង Anyone ឡោមតែបកទៅដូចឃើញសាច់រមុខខ្លួនហ្មងនៅមុខផ្នែកខ្លួនហ្មងដូចសម័យយងទៅបានអានបកទៅដូចសម័យចេញសាច់រឿងហ្មងបង Okay anyone Don't be shy bong Okay go ahead bong Nè cô lực này cái môn bỏ nhôm trong người thăm mà máy mà nâng môi chất vào môi cái lồ máy Oh, chẳng con năm này của mùi mà tớ. máy thằng lưu nâng ấy nhưng ở đằng Oh, chẳng ai bọn chừng đọc cả lâu. Chất của mùi. Chất đọc cả lâu nâng Chất chất đọc cả lâu bọn chất đọc cả lâu. Ôi, không có tổng hết rồi. Này, xin em tỏ bạn. The Buddha took his last bath in the Kakutta. Nhưng mà đang chung tới lúc đúng không? Okay, Kutta River. After resting a while, he said, now it may happen that some people may make Kanda regret having given me the meal that made me sick, Ananda. If this should happen, you should tell Kanda Chanda, Chanda, Chanda that Khmer yang hai chân này ông Khmer yang hai chân tẹ rồi có chân tẹ Khmer yang hai hai lục ta tha chân rồi có chân tẹ Okay, that you have heard directly from the Buddha that it was again for him. Yes. Resama Samput ban ban srang tak bong srang ban srong tuk nau tonle Kakutthaya srang tak chong krai bong his last bird took his last bird last bath nang ke Samput ban srong tuk chong krai robos praang nau tonle Kakutthaya បន្ទាប់ពីបានសម្រាកបានបន្តិចមកព្រះអង្គបានមានពុទ្ធដីកាថាnow it may ឥឡូវវាអាចកើតឡើងអូខេឥឡរូវឿងវាអាច
រឿងរឿងបង it may happen មានចារឿងវាអាចកើតឡើងចាបងរឿងអីគេចបងារឿងគេច្រឡំអ Yes ឥឡូវឬវាអាចកើតឡើងថាវាអាចកើតឡើងដោយមនុស្សខ្លះអាចនឹងធ្វើមេមេកនេះធ្វើឲ្យអាចធ្វើឲ្យនេះជន្លនេះលជោកតនាជនចាលោកនេះជន regret having មានការសោកស្ដាយឬក៏មានការសោកស្ដាយដោយការប្រកិនចង្ហាន់ប្រគេនចង្ហាន់មកកាន់អាត្មាដែលមកកាន់តថាគតតថាគតដែលធ្វើឲ្យតថាគតឈឺ Yes អនន្តាប្រសិនបើរឿងនេះកើតមានឡើងចូលអ្នកប្រាប់នេះជនថាអ្នកបានឮដោយផ្ទាល់ពីព្រះសម្មាសម្ពុទ្ធថា We was again for him reserve again for him gan gan lang kla គឺជាប្រយោជន៍ប៉ុន្តែកន្លែងនេះមិនប្រយោជន៍នេះគឺបុណ្យណាសម្ដៅលើកុសលបុណ្យណាបងវិជាកុសលបុណ្យដែលគាត់បានប្រគេសនម្រអាប់ាហគាាត់រ No no that is the worst that it was again for him មេថាវាគឺជាកុសលគឺបុណ្យសម្រាប់គាត់មេថាកុសលច្រើន again ណាចាវិជាកុសលបុណ្យសម្រាប់ប៉ាប៉ុន្តែកន្លែងនេះក៏សយោអូនកអន្លាែចងនេះទបៀងតដែរโอเคโអอីเមคកសកន្លែងនេះโอเค so កន្លែងនេះមកគេបញ្ជាក់ទៀតថាបានជាបុណ្យកុសលសម្រាប់គាត់មានថាការប្រគេនចង្ហាន់ទៅកាន់ព្រះសម្មាសម្ពុទ្ធគឺជាកុសលបងមិនមែនហើយគាត់ជាបណ្ដាសាជាបងពេលដែលព្រះអង្គឈឺឧទាហរណ៍ថាព្រះអង្គឆាក់សោចង្ហាន់ហ្នឹងហើយព្រះអង្គឈឺប្រនិព្វានតែការប្រនិព្វានរបស់ព្រះអង្គគឺជាថ្ងៃវាត្រូវតែព្រះអង្គប្រនិព្វានមិនមែនសាចង្ហាន់គាត់ទេហើយព្រះអង្គបានប្រាប់ខាងលើដែរថាចង្ហាន់គាត់ហ្នឹងធ្វើឲ្យតថាគតនឹងមានអារម្មណ៍ស្រស់ស្រាយមានកម្លាំងហើយចឹងណាហ្មងហើយយើងទៅហើយនឹងជាពាក្យផ្ទាល់ដោយសារជាខ្លាចមានខ្លះហ្មងឃើញទេ Now it may happen that some people តែមនុស្សខ្លះហ្នឹងនឹងធ្វើឲ្យលោកតាជនហ្នឹងស្រស់ស្រាយបងទៅស្រស់ស្រាយកំពុកបងណាហ្មងកំពុកបងខ្ទេចហ្មងកុំឲ្យនឹងឯងកើតចិត្តសោកស្ដាយតែបងតែគតស្រស់ស្រាអយគឺកំពុកបងខ្ទេចចឹងព្រះសម្មាសម្ពុទ្ធនឹងព្រះអង្គបានប្រាប់ព្រះអានន្ទនេះដើម្បីការពារកុំឲ្យគាត់សោកស្ដាយតែចាសោកស្ដាយគឺកំពុកបងហើយបងបងជាមួយធัวជាមួយព្រះបានបងច្រើនអញ្ចឹងហើយបានបងដូចបងប្រាប់មកមួយកន្លែងអធិនេចាបង Thank you បង Thank you បង son the last part a little bit short one so anyone ណែសោកខ្លីមួយមានបងបងណែអាចបកបើហើយទេបង Teacher, I finished. Okay, go ahead, Bong. Tell him that two offering to the Buddha and of equal gain. The offering of food just before his supreme enlightenment and the offering of food just before he passes away. Yes. This is the final birth of the Buddha. ប្រាប់គាត់ថាព្រះអង្គឲ្យប្រាប់ទៅឲ្យអានន្ទនឹងប្រាប់ទៅគេពួកគេថាចឹងហ៎ប្រាប់ទៅហិមកន្លែងហ្នឹងអូទៅប្រាប់ទៅនាយជនថាញ៉ាំចង់និយាយចឹងto offering ការប្រគេនទីចង្ហាន់ឬក៏ប្រគេនចង្ហាន់ប្រគេនហ្នឹងគឺចង្ហាន់ហ្នឹងបង two offering សម្រាប់លើចង្ហាន់ចុះពីនឹងធូនឹងស្អីគេអូអីគេចង្ហាន់មុនអីគេហ្មងមុនអោយខ្វល់អូចង្ហាន់មុនចង្ហាន់នាងសុជាតាយ៉ាចាគេចង្ហាន់ទាំងការប្រគេន2ទៅដល់ព្រះសម្មាសម្ពុទ្ធគឺបានបន់ស្មើគ្នាយ៉ាចាហ្វាក់គឺការប្រគេនអាហារមុនពេលដែលព្រះសម្មាសម្ពុទ្ធត្រាស់ដឹងបានត្រាស់ដឹងហើយនឹងការប្រគេនអាហារមុនពេលដែលព្រះសម្មាសម្ពុទ្ធបរិនិព្វានទៅនេះគឺជាអាហារ final បនេះគឺជាជាតិចុងក្រោយរបស់ព្រះអង្គហើយរបស់ព្រះសម្មាសម្ពុទ្ធ
Yes, that's correct. Bong nhung nhung long phơi bò bong lại nhung nhung bắt rôm nữa này. À, ôi, ở cha. Nhung bắt ở cha, bong nhung bắt Tất cả ở rôm cha nhung nữa lăng này. mà. Nhưng tập ta sẽ đập lư ngay nâng ta. Hát đang hướng nâng tức muôn màu. Chào bong, sát thu bong. Nhung lăng bắt rôm lăng phơi bò là quá này. Đập về bàn sẽ đập lục tì lư lơ tì mùi hết mà riêng chồng mà. Chào bong. Hay sát thu. Bong, sao bong, sát thu bong. Nhung lăng phơi bò. Bong đang hát ấy bàn equal gain này không? Cái này nó miên đại sao bảo ông ban cho ấy cái nhóm plate bát ấy sang cao khả năng nhỉ bảo mán pi sang bảo mán ấy này cô quạt trap á bảo mán khả năng nhóm ban mơ sắp hơi đai sắp hơi ấy đang dạy phép tha ban miên ấy khoa gây nữa đại sao bảo ông ban cho ấy bảo mán cao khả năng đại trang trên kế bảo không miên tập pi khả năng đại bảo ông ban cho trang trên kế nó cứ môn hay năng cao nè hay cho ấy kế này nhóm plate bát cho ô dùng plate bát cái này nên cho ấy nè bộ màn pi sai cao khả năng mà chứ bàn bàn chân hàn pi nâng miên tràn à miên pot bon tràn chừng kế à bọn hàn miên pot mà cái này cái này nữa bọn chấm nhôm nó khơi như nhôm xe cái này ha thay bàn à cái này miên miên bàn chẹt đây cái này nhôm lăng phu sờ bò cái này bong ăn trong khói lắm nhá nhôm lăng phu sờ bò mới tạo lăng ba rôm đã có bao mình đã ô ở cha bọn cá bắt nhôm từ sao bọn quạt đang nâng quạt bàn co sang ấy thế bàn thợ bọn sáng đấy bàn quạt bàn miền ở cả đỏ ở cha tận tay bây giờ mình tên tới dân rồi thì ngay còn miền ở cả ở cha đây bọn đã ai mà sạch xa tập thò bọn bọn đây đây bọn anh chơi bọn anh chơi đứng nhóm tay tập prap clone ai người ta nhóm lại cái nạn thợ bọn sáng đấy pro presa presa snap bọn đôi limit edition chẳng miền cần nó đó bọn ព្រះសាសនាបបអង្គមានកំណត់ឲ្យដោយសាសនាដតីដែលមានតាំងនៅគេហៅពិហារសាសនាពិហារសាសនាគឺមានតាំងនៅរហូតក្នុងសាសនាបបអង្គយើងប៉ុន្តែសាសនាបបអង្គគឺ limit edition មានកំណត់មិនមែនចេះតែមានតាំងនៅរហូតដូចរបស់ពួកគាត់ទេគឺមានកំណត់អញ្ចឹងដូចឥឡូវហ្នឹងមកយើងមានអាចឱកាសបានតែនេះខ្ញុំនិយាយណា5000ឆ្នាំហើយទៅផុតហ្នឹងទៅពិហារសាសនាចាឡើងមកចឹងមានលក្ខណៈថាខ្ញុំបានមានបុណ្យដែរដែលបានមកសាសនាព្រះអង្គដែរលក្ខណៈអឺមានកំណត់ឲ្យពិសេសចឹងអូនិយាយនឹងច្រើនតិចនេះខ្ញុំមានអីចាជាឆាព្រោះតាចាចឹងសាបុណ្យហ្នឹងទៅសាបុណ្យហ្នឹងឲ្យខ្ញុំអត់បានដឹងសាច់រឿងនឹងច្បាស់នីជនហ្នឹងចុងក្រោយគាត់បានសម្រេចអីដែរជាច្រើនដឹងហ៎I don't know បងខ្ញុំអត់ដឹងដែរប៉ុន្តែដូចជាគាត់បានបនច្រើនគាត់ដូចជាគាត់ពេលបើតាមខ្ញុំចាំមើលខុសទេគាត់អត់មានតាន់បានអត់ដឹងទេប៉ុន្តែដូចជាគាត់បានចកតេទៅកើតជាទេវតាព្រោះអំណាចបននឹងច្រើនក៏អត់តាន់បានសម្រេចចប់តាមអីទេណាអូមក I'm not clearly បងខ្ញុំអត់ដឹងដែរកន្លែងនេះបងខ្ញុំអត់ដឹងដែរព្រោះខ្ញុំប្រហែលជាខ្ញុំដឹងតែខ្ញុំអត់ចាំឬក៏ខ្ញុំភ្លេចឬក៏ខ្ញុំឬក៏គេអត់បាននិយាយកន្លែងហ្នឹងមកខ្ញុំអត់ដឹងចាំខ្ញុំ check តិចមកកន្លែងគាត់បានសម្រេចមគ្គផលអីអត់ចឹងចាំ Thank you teacher អរគុណច្រើនមកនៅសារពេលវេលាក៏ដល់ដែរខ្ញុំអត់ចាំសំខាន់បងបងគេ so thank you so much បងខ្ញុំសូមនមស្ការថ្វាយបង្គំលានឹងជំរាបលា have a nice day everyone goodbye and good night goodbye teacher goodbye good night everyone goodbye and good night have a nice day everyone yeah thank you teacher goodbye ដែលឡានបងសូមជួយពីបានហ្នឹង